បាទចំណែនរមក៏សូមគោរពអំអន់កាយជំរាបសួរបាទបងប្អូនពុកម៉ែនៅក្នុងប្រទេសនិងក្រៅប្រទេសបាទថ្ងៃនេះចំណែនរមក៏សូមពំនាំនៅពលមានតារាបាទគឺពិធីការនេះបាទគឺកញ្ញាហិនច័ន្ទនិរតបាទហើយមុននឹងជំរាបជូននៅព័ត៌មាននោះសូមជួយ Subscribe ម្នាក់មួយផងបាទបាទហើយព័ត៌មាននោះគឺចូលដល់រដូវនេះហិនច័ន្ទនិរតចាប់ផ្ដើមមានទឹកមាត់លេបក្នុងអាជីពជាពិធីការនីបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាក៏សូមតាមដានទាំងអស់គ្នាចូលមកដល់រដូវនេះអ្នកសិល្បៈគ្រប់ទម្រង់ទាំងអស់មិនថាសម័យឬបុរាណត្រូវបានគេមើលឃើញថាកំពុងតែញាប់ដៃញាប់ជើងដោយទទួលបាននៅកម្មវិធីជាហោហែទាំងការសម្ដែងច្រៀងកាត់សក់ក្នុងមង្គលការឬចេញច្រៀងតាមក្រុមហ៊ុននានាដោយឡែកសម្រាប់ពិធីការនីសក្កុតសង្គមកញ្ញាហិនច័ន្ទនិរតក៏មិនខុសពីតារាល្បីល្បីទាំងអស់នោះដែរពោលគឺចូលមកដល់រដូវនេះត្រូវបានគេមើលឃើញថានាងហាក់កំពុងតែកាក់កបមានទឹកមាត់លេបជាបន្តបន្ទាប់ក្នុងការងារជាពិធីការនីរបស់ខ្លួនជាពិសេសគឺការធ្វើពិធីការនីក្នុងកម្មវិធីមង្គលការនិងសម្ពោធផលិតផលនានាតារាសម្ដែងស្រីដែលមិនសូវសម្ដែងរឿងនឹងបានងាកមកប្រឡូកអាជីពពិធីការនីយ៉ាងជាប់លាប់កញ្ញាហិនច័ន្ទនិរតបានវាយលុកទីផ្សារអ្នកនិយាយបានច្រើនខ្លាំងមែនទែនក្នុងរដូវកាលដ៏មមាញឹកនេះកញ្ញាហិនច័ន្ទនិរតត្រូវបានមហាជនមើលឃើញថាគ្មានថ្ងៃដែលនាងបានសម្រាកនៅផ្ទះស្រួលបួលដូចគេទេពោលគឺមានការងារជារៀងរាល់ថ្ងៃដែលមានទាំងកម្មវិធីកាត់នំក្នុងធីមង្គលការនិងកម្មវិធីសម្ពោធផលិតផលផ្សេងៗផងដែរគណៈវិធីការនីផ្សេងៗហាក់មិនសូវមានការងារធ្វើដូចជារូបនាងឡើយប្រភពពីបណ្ដាក្រុមហ៊ុនរៀបចំកម្មវិធីបាននិយាយថាឆ្នាំនេះកញ្ញាហិនច័ន្ទនិរតហាក់ហក់ឡើងជាងឆ្នាំមុនព្រោះនាងជាតារាស្រីដែលលេចធ្លោក្នុងបណ្ដាញសង្គមនិងខាងក្រៅបណ្ដាញសង្គមភាពស្រស់ស្អាតជាចំណែកដែលធ្វើឲ្យនាងមានភាពតាក់ទាញតែអ្វីដែលសំខាន់នាងជាវិធីការនីមួយរូបដែលមានសមត្ថភាពល្អក្នុងការបញ្ចេញថ្មីមាត់ដើម្បីធ្វើឲ្យកម្មវិធីមានភាពរលូនបើទោះបីជាពេលខ្លះនាងនិយាយម្នាក់ឯងក៏ដោយប្រភពដដែលបានបន្តថាសម្រាប់តម្លៃខ្លួនហិនច័ន្ទនិរតគឺចាប់ពី500ដុល្លារឡើងទៅសម្រាប់កម្មវិធីសម្ពោធផ្សេងៗរីឯមង្គលការអាចមានតម្លៃតិចតួចជាងនេះតែត្រដំត្រសងនឹងពិធីការនីដតីចំពោះក្រុមហ៊ុនមួយចំនួនមិនបានសាញតម្លៃពីតម្លៃខ្លួនស្រីស្អាតរូបនេះឡើយពោលគឺពួកគេសប្បាយចិត្តនៅពេលបាននាងមកធ្វើការឲ្យព្រោះនាងដូចជាបានធ្វើការផ្សព្វផ្សាយឲ្យផលិតផលពួកគេដោយប្រយោលផងដែរនៅពេលដែលនាងផុសរូបលើបណ្ដាញសង្គមអ្វីត្បិតតែហិនច័ន្ទនិរតពុំមានកម្មវិធីធំដុំលំដាប់ពិភពលោកកាន់ក្នុងដៃដោយតារាដតីក៏ពិតមែនតែនាងនៅតែមានប្រៀបជាងគេដោយសារតែរូបសម្រស់ភាពល្បីល្បាញការគោរពម៉ោងពេលនិងការឲ្យតម្លៃលើការងារអ្វីដែលសំខាន់ហិនច័ន្ទនិរតនៅតែជាតារាសម្ដែងស្រី
ដែលមានតម្លៃខ្លួនថ្លៃបំផុតខណៈដែលរឿងថ្មប់ដែលនាងបានសម្ដែងត្រូវបានផលិតករមិនព្រមប្រាប់ពីតម្លៃខ្លួនតរតែសោះបាទនេះគឺជារូបគាត់បាទបាទសស្អាតមែនតើបាទគាត់តែងចេះស្អាតមួយយ៉ាងបែបសាមញ្ញបាទនេះរូបគាត់បាទបាទនេះគាត់សម្ដែងរឿងបាទហើយព័ត៌មាននេះខ្ញុំបានក៏សូមបញ្ចប់ទៅត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទហើយសូមអរគុណសម្រាប់ការ Subscribe Like Comment និង Share បាទសូមជួយ Subscribe Like Comment និង Share បន្តទៀតបាទដើម្បីឲ្យ Channel ខ្ញុំបានដំណើរការក៏ដូចជាបានពំនាំនូវព័ត៌មានថ្មីថ្មីជូនបងប្អូនក្នុងនិងក្រៅប្រទេសបានទស្សនាបាទហើយជាចុងបញ្ចប់ខ្ញុំគ្នាអ្វីក្រៅពីការអរគុណអរគុណមែនតែនបាទសម្រាប់ការតាមដានទស្សនានេះបាទហើយខ្ញុំបាទសូមអរគុណសូមជម្រាបលា